អូខេសួស្តីប្រិយមិត្តអ្នកគ្នាស្វាគមន៍មកកាន់ channel របស់ខ្ញុំបាទស្មី Cambo សាជាថ្មីម្ដងទៀតហើយនៅក្នុងវីដេអូនេះខ្ញុំបានណែនាំនៅចំណេះដឹងថ្មីទៀតហើយដើម្បីចែកជូនដល់កាន់ពុកម៉ែបងប្អូនទស្សនាថាតើចំណេះដឹងថ្ងៃនេះខ្ញុំអាចចង់និយាយពីអ្វីអញ្ចឹងថាតើមានការសំណូមពរពីបងប្អូនមួយចំនួនគឺគាត់សុំសំណូមពរឲ្យខ្ញុំធ្វើជាវីដេអូដើម្បីបង្ហាញពួកគាត់ពីរបៀបបង្កើត account គណនី Baycon ខ្ញុំបានធ្វើជាវីដេអូជាពីរវីដេអូដែរហើយពីរបៀបបង្កើតឬក៏ចោះឈ្មោះរលុយពីគណនី app Baycon ហ្នឹងតែនៅតែមានបងប្អូនចំនួនគឺគាត់ថាគាត់អត់ទាន់បានចេះអញ្ចឹងគាត់ក៏បានសំណូមពរខ្ញុំធ្វើជាវីដេអូជាលើកទី3នេះអញ្ចឹងក៏ខ្ញុំបានសម្រាប់ចិត្តធ្វើជាលើកវីដេអូជាលើកទី3នេះអញ្ចឹងសង្ឃឹមពុកម៉ែបងប្អូននឹងគាំទ្រនៅវីដេអូមួយនេះអញ្ចឹងកុំឲ្យខាត់ពេលវេលាយូរអ្នកនរគ្នាមកតាមដានទស្សនាពីរបៀបបង្កើត account គណនី Baycon ទាំងអស់គ្នាអញ្ចឹងអ្នកនរគ្នាមានចម្ងល់ឬក៏បញ្ហាអ្វីផ្សេងអ្នកនរគ្នាអាច comment នៅក្រោមវីដេអូនេះបានឬក៏អ្នកនរគ្នាសំណូមពរខ្ញុំធ្វើជាវីដេអូបែបណាtopic បែបណាអ្នកនរគ្នាអាច comment នៅក្រោមវីដេអូនេះបានអូខេអញ្ចឹងមកគិតថាវីដេអូនេះមានសារៈសំខាន់អ្នកនរគ្នាកុំភ្លេច share នៅវីដេអូនេះផងដើម្បីឲ្យមិត្តភ័ក្តិឬអ្នកដែលយើងស្គាល់ហ្នឹងដែលគាត់ចង់រកលុយពី app មួយហ្នឹងឲ្យគាត់បានចេះពីរបៀបចុះឈ្មោះឬក៏របៀបបង្កើត account រកលុយពី Baycon ហ្នឹងទាំងអស់គ្នាអូខេអញ្ចឹងយើងទៅមើលពីរបៀបបង្កើត account អ្នកនៃ Baycon ហ្នឹងអញ្ចឹងជាដំបូងអ្នកនរគ្នាចូលទៅ install app Baycon ហ្នឹងសិនមកដៃគ្រាន់តែអ្នកនរគ្នាចូលមកកាន់ Play Store ហើយអ្នកនរគ្នាចុចកន្លែង search ហើយអ្នកនរគ្នាវាយពាក្យថា Baycon អូខេអញ្ចឹងអ្នកនរគ្នាធ្វើការ install វាកន្លែងនេះមកដែលថាតែខ្ញុំ install ហើយវានឹងចេញផ្ទាំង open អញ្ចឹងសិនអ្នកនរគ្នាតមិន update ឬក៏ធ្លាប់មានពីមុនហើយបាត់ account អីវាតម្រូវឲ្យយើង update អ្នកនរគ្នា update សិនមកអូខេអញ្ចឹងកុំឲ្យខាត់ពេលយូរយើងចូលមកកាន់ app ហ្នឹងទាំងអស់គ្នាអូខេយើងចូលមកកាន់ app ហ្នឹងវាចេញផ្ទាំងបែបនេះហើយអញ្ចឹងចុចលើសញ្ញាខ្វែងអូខេអញ្ចឹងចុចកន្លែង new account នេះបងប្អូនគ្នាហើយក៏សូមអធិស្ឋានអ្នកទាំងអស់គ្នាផងចំពោះសំឡេងរំខានឬក៏ខ្ញុំនិយាយទៅអ្នកទាំងអស់គ្នាស្ដាប់អត់សូវឮអីក៏សូមកាន់តែអភ័យទោសផងថាខ្ញុំ record នៅតាមផ្ទះអញ្ចឹងក៏វាតែងតែឮសំឡេងក៏រំពងពីខាងក្រៅឯងគឺសូមកាន់តែអភ័យទោសចុកទុកជាមុនផងរាល់កំហុសឆ្គងឬក៏ខ្ញុំនិយាយទៅប៉ះពាល់អ្នកទាំងអស់គ្នាត្រង់ណាក៏សូមកាន់តែអភ័យទោសដល់រូបខ្ញុំបាទផងអូខេអញ្ចឹងបន្ទាប់ពីយើងចុចកន្លែង new account ហ្នឹងរួចមកយើងចុចកន្លែង trace 3នេះមកដើម្បីយើងបង្កើត account ហ្នឹងអ្នកទាំងអស់គ្នាអូខេអញ្ចឹងយើងចុចកន្លែងសញ្ញាមូនេះមកម្ដងទៀតអ្នកនរគ្នាយើងចុចកន្លែងសញ្ញាមូនេះបាទថាអ៊ីនធឺណិតយើង slow អញ្ចឹងវាដំណើរការយឺតតិចជាស្រ័យផងអ្នកនរគ្នាអូខេអ្នកនរគ្នាឥឡូវវាបានដំណើរការឲ្យយើងចូលមកកាន់កន្លែង account ហ្នឹងហើយអញ្ចឹងអ្នកនរគ្នាត្រូវរកអ៊ីនធឺណិតណាដែលមានល្បឿនលឿនជាងនេះតិចទៅដោយសារតែអ៊ីនធឺណិតខ្ញុំរៀង slow ខ្ញុំបានប្រើ Wi-Fi អញ្ចឹងក៏សូមខន្តីអភ័យទោសផងរកការយឺតយ៉ាវអញ្ចឹងអ្នកនរគ្នាអញ្ចឹងយើងចុចកន្លែងនេះមកកន្លែង setting នេះមកអូខេអញ្ចឹងកន្លែងមូនេះគឺតម្រូវឲ្យយើង add នៅ profile របស់យើងអូខេអញ្ចឹងយើង add profile របស់យើងមួយសិនមកបាទនេះគឺជារូបដែលខ្ញុំកាត់តលេងទេអញ្ចឹងខ្ញុំសូមដាក់ជា profile បែបនេះកន្លែងផ្ទៃពណ៌សនេះអ្នកនរអាច add ជា cover ឲ្យបានអូខេអញ្ចឹងខ្ញុំសូម add ជា cover បែបនេះចុះវាគ្រាន់តែជាវីដេអូឧទាហរណ៍ទេបាទអញ្ចឹងកន្លែងនេះដែរខ្ញុំនឹងមកហៅដល់គ្នានៅពេលបន្តិចទៀតតែយើងមកមើលពីកន្លែងនេះសិនមកអញ្ចឹងកន្លែងហ្នឹងយើងលុបចោលហើយយើងបំពេញឈ្មោះរបស់យើងមកអ្នកនរគ្នាអូខេបែបនេះនេះគឺជាឈ្មោះរបស់ខ្ញុំបាទនេះយើងត្រូវបំពេញលេខទូរស័ព្ទផ្ទាល់ខ្លួនរបស់យើងអ្នកនរគ្នាអូខេយើងវាយបំពេញលេខទូរស័ព្ទរបស់យើងមកអញ្ចឹងអ្នកនរគ្នាវាយលេខទូរស័ព្ទរបស់អ្នកនរគ្នាចូលមកកន្លែងសុំតវត្តនេះណាគឺតម្រូវឲ្យយើងបំពេញ email របស់យើងអញ្ចឹងខ្ញុំបញ្យល់យ៉ាងលឿនតិចអីបើថាខ្ញុំធ្វើជា3-4វីដេអូដែរអីជាវីដេអូទី3របស់ខ្ញុំអីអញ្ចឹងខ្ញុំធ្វើយ៉ាងលឿនតិចអីដើម្បីឲ្យបងប្អូនឬក៏ពុកម៉ែពូមីងឲ្យគាត់ងាយយល់អញ្ចឹងដល់គ្នាអញ្ចឹងយើងកុំឲ្យខាត់ពេកយើងបំពេញ email របស់យើងចូលមកអូខេយើងបំពេញ email របស់យើងចូលមកដល់គ្នាអូខេអញ្ចឹងខ្ញុំបានបំពេញ email របស់ខ្ញុំចូលរួចហើយអញ្ចឹងយើងចុចពាក្យថា save អូខេអញ្ចឹងយើងបានបំពេញ email របស់យើងចូលរួចហើយកន្លែងនេះដែរគឺតម្រូវឲ្យយើង add នៅ password របស់យើងអូខេអញ្ចឹងខ្ញុំបានបំពេញ password រួចហើយកន្លែង change PIN នេះគឺតម្រូវឲ្យយើងបំពេញនៅលេខកូដ4ខ្ទង់របស់យើងដែលយើងចង់ជ្រើសរើសអូខេអញ្ចឹងខ្ញុំសូមអធិស្ឋានខ្ញុំសូមជ្រើសរើសលេខកូដ4ខ្ទង់អូខេអញ្ចឹងអ្នកនរគ្នាអាចដាក់លេខកូដណាក៏បានដែរតែអ្នកនរគ្នាគួរតែជៀសវាងពីលេខការ៉េអីដើម្បីឲ្យកុំឲ្យ
អ្នកដតីគាត់ឆាប់ចាំអញ្ចឹងអ្នកនរគ្នាអាចអេតជាលេខណាលេខរៀងអីផ្សេងដែលកុំឲ្យជន់គ្នាអូខេខ្ញុំសុំដាក់បែបនេះអូខេអូខេអញ្ចឹងបន្ទាប់ពីអ្នកគ្នាបំពេញកន្លែង PN នឹងរួចមកអ្នកគ្នាត្រូវការជ្រើសរើសភេទអូខេអញ្ចឹងអ្នកគ្នាបើសិនជាអ្នកគ្នាជាមនុស្សស្រីអ្នកគ្នាអាចជ្រើសរើសជា male អីមកបាទអញ្ចឹងដោយសារតែខ្ញុំប្រុសអញ្ចឹងខ្ញុំសូមជ្រើសរើសអូខេយើងចុចលើហ្នឹងមកហើយអ្នកគ្នាយកពាក្យថា male បើសិនជាអ្នកគ្នាជាប្រុសបើសិនអ្នកគ្នាជាស្រីអ្នកគ្នាយក female នេះមកអូខេអញ្ចឹងខ្ញុំយក male ហើយចុចពាក្យថា sellអូខេអញ្ចឹងយើងនៅមួយចំនួនទៀតកន្លែង no នេះដែរគឺយើងត្រូវ add friend មកយើងតែយើងមិនបាច់ add ទេអ្នកគ្នាយើងយក yes ក៏បាន no ក៏បានដែរកន្លែងហ្នឹងអូខេអញ្ចឹងកន្លែងនេះដែរគឺតម្រូវឲ្យយើងបំពេញលេខកូដណែនាំរបស់យើងមកគឺកន្លែងនេះអញ្ចឹងសម្រាប់គ្នាអត់ដឹងបំពេញលេខកូដបែបណាអ្នកគ្នាអាចយកលេខដែលខ្ញុំដាក់នៅលើអេក្រង់ហ្នឹងបាទគឺអ្នកគ្នាអាចយកបំពេញកន្លែងហ្នឹងទៅគឺអ្នកគ្នាចូលទៅក្នុងកូនគ្រីបជាស្រ័យអ្នកគ្នាចូលទៅកាន់ក្រុមរបស់ខ្ញុំអញ្ចឹងអ្នកគ្នាអាចមានចម្ងល់ឬក៏បញ្ហាផ្សេងអ្នកគ្នាអាចឆាតសួរខ្ញុំមកផ្ទាល់បានអូខេអញ្ចឹងអ្នកគ្នាបំពេញលេខកូដដែលខ្ញុំបានដាក់នៅលើអេក្រង់ហ្នឹងមកកន្លែងនេះគឺយើងត្រូវបំពេញនៅលេខកូដធនាគាររបស់យើងតែចាំខ្ញុំធ្វើជាវីដេអូនៅពេលក្រោយទៀតអញ្ចឹងវីដេអូនេះគឺដល់ទីបញ្ចប់ហើយបើសិនជាអ្នកគ្នាមានចម្ងល់ឬក៏បញ្ហាអ្វីផ្សេងអ្នកគ្នាអាច comment នៅក្រោមវីដេអូនេះបានដល់ពេលទំនេរខ្ញុំនឹងធ្វើជាវីដេអូបង្ហាញជូនអ្នកគ្នាឬក៏ reply តាមសំណួរដែលអ្នកគ្នាបានសួរមកកាន់ខ្ញុំហ្នឹងអូខេចាំខ្ញុំមកស្មី Cambo សូមជូនពរអ្នកគ្នាឲ្យរកស៊ីទទួលទានមានបាននិងមានសុខភាពល្អកុំឲ្យមានជំងឺជាខាត់អ្វីទាំងអស់អញ្ចឹងវាខ្ញុំមកស្មី Cambo សូមអរគុណជួបគ្នានៅវីដេអូក្រោយៗទៀតបាទបាយ